ដោយយើងលើកយកបែបព័ន្ធទៅនឹងប្រទេសសង្ហបុរីនៅថ្ងៃពុធសប្តាហ៍នេះបាននិយាយថាខ្លួនមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះជនស៊ីវិលដែលរងគ្រោះចំពោះការកើនឡើងនៅអំពើហិង្សាក្នុងប្រទេសអ៊ីស្រាអែលនិងតំបន់ហ្គាហ្សាដោយបានអំពាវនាវឲ្យគ្រប់ភាគីទាំងអស់បញ្ឈប់រាល់ការវាយប្រហារទៅលើគោលដៅជនស៊ីវិលនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានAP នៅថ្ងៃទី12ខែឧសភាឆ្នាំ2021 ប្រទេសសង្ហបុរីនៅថ្ងៃពុធបាននិយាយថាខ្លួនមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះជនស៊ីវិលដែលរងគ្រោះថ្នាក់ពីការកាន់ឡើងនៃអំពើហិង្សានៅអ៊ីស្រាអែលនិងតំបន់ហ្គាហ្សាដោយបានអំពាវនាវឲ្យគ្រប់ភាគីទាំងអស់បញ្ឈប់ការវាយប្រហារទៅលើគោលដៅជនស៊ីវិលនេះបើយោងតាមការចេញផ្សាយដែលសារព័ត៌មានAP នៅថ្ងៃពុធទី12ខែឧសភាឆ្នាំ2021ក្រសួងការបរទេសសង្ហបុរីហៅកាត់ថា MFA បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាយើងទទូចឲ្យគ្រប់ភាគីទាំងអស់ចាត់វិធានការជាបន្ទាន់ដើម្បីធ្វើឲ្យស្ថានភាពធូរស្បើយឡើងវិញនិងឆ្ពោះទៅរកបទឈប់បាញ់គ្នាមួយសេចក្តីថ្លែងការណ៍បានបន្ថែមថាគ្រប់ភាគីទាំងអស់មានទំនួលខុសត្រូវក្នុងការបញ្ឈប់អំពើហិង្សានិងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីការពារសុវត្ថិភាពនិងសន្តិសុខរបស់ប្រជាជនស៊ីវិលទាំងសងខាងក៏បញ្ជាក់ថាការសងសឹកគ្នារវាងអ៊
9អ្នកត្រូវបានសម្លាប់និងរាប់សិបអ្នកទៀតបានរងរបួសរលកនៃអំពើហិង្សាបច្ចុប្បន្នរវាងអ៊ីស្រាអែលនិងកងកម្លាំងប្រដាប់អាវុធហាម៉ាស់ក្នុងតំបន់ហ្គាហ្សាគឺជាលើកដំបូងហើយចាប់តាំងពីការវាយប្រហារតាមអាកាសនិងដីទ្រង់ទ្រាយធំចុងក្រោយបង្អស់ដែលអ៊ីស្រាអែលបានធ្វើនៅលើទឹកដីប៉ាឡេស្ទីនអស់រយៈពេល50ថ្ងៃកាលពីឆ្នាំ2014កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ